បច្ចេកវិទ្យា Update Today សូមស្វាគមន៍អគ្គនាយក Facebook ថាខ្លួនធ្លាប់រងសម្ពាធពីរដ្ឋបាលរបស់លោក Joe Biden ឲ្យបិទបាំងមេតិការនានាអំពី COVID-19 ថ្មីៗនេះអគ្គនាយកក្រុមហ៊ុន Facebook លោក Mark Zuckerberg បានថ្លែងថារដ្ឋបាលរបស់លោកប្រធានាធិបតី Joe Biden បានដាក់សម្ពាធយ៉ាងខ្លាំងមកកាន់ក្រុមហ៊ុនលោកឲ្យធ្វើការបិទបាំងមេតិការនានាទាក់ទងទៅនឹងជំងឺ COVID-19 អំឡុងពេលជំងឺផ្ទុះរាលដាលខ្លាំងនោះប្រភពពីសារព័ត៌មាន Reuters បានបន្តថាលោក Mark Zuckerberg បានថ្លែងយ៉ាងដូចនេះដោយបានបញ្ជាក់ថានោះគឺជាសំណើពីសេតវិមានអាមេរិកឲ្យបំបិតនៅព័ត៌មានប្រដិបនានាដែលជាប់ពាក់ព័ន្ធទៅនឹងមេរោគកូវីដ-19និងវ៉ាក់សាំងសម្រាប់ប្រឆាំងទៅនឹងជំងឺនេះនៅក្នុងលិខិតមួយដែលលោក Mark Zuckerberg បានសរសេរកាលពីថ្ងៃទី26ខែសីហាកន្លងទៅថ្មីៗនេះលោកបានប្រាប់ទៅកាន់គណៈកម្មាធិការតុលាការរបស់សភាអាមេរិកថាលោកពិតជាសោកស្ដាយណាស់ដែលមិនបានលើកឡើងអំពីការដាក់សម្ពាធនេះបូករួមទាំងការសម្រេចចិត្តនានាទាក់ទងទៅនឹងមេតិការនានាលើបណ្ដាញសង្គមទាំង3របស់ខ្លួនឲ្យបានមុននេះបន្តិចចាស់ស្ដែងលោកបានរំលឹកថាកាលពីអំឡុងខែកក្កដាឆ្នាំ2021ប្រធានាធិបតីអាមេរិកលោក Joe Biden បានមានប្រសាសន៍ថាប្រព័ន្ធបណ្ដាញសង្គមដូចជា Facebook ជាដើមបាននឹងកំពុងតែសម្លាប់ជីវិតមនុស្សដោយការអនុញ្ញាតឲ្យផុសបង្ហោះព័ត៌មានប្រឌិតអំពីវ៉ាក់សាំងបង្ការជំងឺ COVID បន្ទាប់ពីនោះមកក្រុមហ៊ុនគឺបានចាត់វិធានការយ៉ាងក្តៅគគុកចំពោះព័ត៌មានផុសបង្ហោះនានាដែលទាក់ទងទៅនឹងមេរោគកូវីដ-19ហើយខាងរដ្ឋបាលរបស់លោក Joe Biden ក៏ព្រមស្ងប់ស្ងាត់ទៅវិញផងដែរយ៉ាងណាក៏ដោយនៅក្នុងសារលិខិតថ្មីខាងដើមអគ្គនាយកក្រុមហ៊ុន Facebook បានសង្កត់ធ្ងន់ថាលើកមុនក្រុមហ៊ុនបានរងសម្ពាធធ្វើឲ្យការបិទបាំងមេតិការព័ត៌មានទាំងនោះក៏ប៉ុន្តែលើកក្រោយក្រុមហ៊ុននឹងលែងអនុវត្តតាមតទៅទៀតហើយប្រសិនបើសេតវិមានលើកឡើងនៅសំណើស្រដៀងគ្នានេះជាថ្មីម្ដងទៀតនោះក្រុមហ៊ុន BMW បំបីកំណត់ត្រាលក់រថយន្តអគ្គិសនីបានច្រើនជាង Tesla ជាលើកដំបូងនៅលើទឹកដីអឺរ៉ុបស្ថាប័នវិភាគទីផ្សាររថយន្តដែលមានឈ្មោះថា Jato Dynamics បានបង្ហាញរបាយការណ៍សម្រាប់ខែកក្កដាឆ្នាំ2024ដោយនៅក្នុងនោះ BMW បានវាយដាច់ក្រុមហ៊ុន Tesla នៅក្នុងការលក់រថយន្តអគ្គិសនីនៅទឹកដីអឺរ៉ុបជាលើកដំបូងទីផ្សាររថយន្តអគ្គិសនីរបស់អឺរ៉ុបបានធ្លាក់ចុះប្រមាណជា 6% ពីមួយឆ្នាំទៅមួយឆ្នាំគណៈដែលទីផ្សាររថយន្តទាំងមូលគឺមានការកើនឡើងតិចតួចត្រឹមតែ 2% តែប៉ុណ្ណោះនេះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនក្រុមហ៊ុន BMW បានលក់រថយន្តអគ្គិសនីបានចំនួន 14,869 គ្រឿងនៅខែកក្កដាឆ្នាំ2024គណៈដែល Tesla លក់បានត្រឹមតែចំនួន 14,581 គ្រឿងតែប៉ុណ្ណោះតួលេខនេះបានបង្ហាញឲ្យឃើញថាក្រុមហ៊ុន BMW បានលក់រថយន្តអគ្គិសនីលើស Tesla បានចំនួន308គ្រឿងខណៈដែលកាលពី3ឆ្នាំកន្លងទៅក្រុមហ៊ុនទាំងពីរបានដាច់ឆ្ងាយពីគ្នាស្របពេលដែលក្រុមហ៊ុន BMW គឺមានការកើនឡើងយ៉ាងឆាប់រហ័សស្រាប់តែ Tesla បានជួបប្រទះទៅនឹងការធ្លាក់ចុះយ៉ាងខ្លាំងនៃការលក់ដោយការលក់ Model Y បានធ្លាក់ចុះប្រមាណជា 16% គណៈដែលការលក់ Model 3គឺបានធ្លាក់ចុះប្រមាណជា 17% នៅពេលដែលនិយាយអំពីការលក់ Model នីមួយៗ Model Y នៅតែជារថយន្តអគ្គិសនីដែលលក់ដាច់បំផុតនៅអឺរ៉ុបនិងបាននាំមុខយ៉ាងងាយស្រួលទៅលើរថយន្តអគ្គិសនីរបស់ក្រុមហ៊ុន Volvo Model BMW មួយចំនួននៅតែបានជាប់ចំណាត់ថ្នាក់កំពូលទាំង10គឺ iX1 និង i4iPhone 16នឹងបង្ហាញវត្តមានជាផ្លូវការនៅថ្ងៃទី9ខែកញ្ញាខាងមុខនេះមនុស្សជាច្រើនបាននឹងកំពុងតែរង់ចាំវត្តមាន iPhone ចំនួនថ្មីដែលត្រូវបានគេរំពឹងទុកថាជា iPhone 16ក៏ប៉ុន្តែមិនទាន់ដឹងច្បាស់ថាបង្ហាញខ្លួននៅថ្ងៃណានៅឡើយនោះទេដល់ឡើយនៅថ្ងៃនេះលោក Mark Gurman ដែលអ្នកជំនាញខាង iPhone បានបង្ហាញថា Apple នឹងរៀបចំមហាព្រឹត្តិការណ៍នៅថ្ងៃទី9ខែកញ្ញាខាងមុខនេះ
លោក Markerman គឺបានបង្ហោះសារនៅលើបណ្ដាញសង្គម X ជាមួយនឹងផ្ទាំង Banner មួយដោយបានបញ្ជាក់ថា Apple នឹងរៀបចំព្រឹត្តិការណ៍បង្ហាញផលិតផលថ្មីរបស់ខ្លួននៅថ្ងៃទី9ខែកញ្ញាដោយព្រឹត្តិការណ៍នោះគឺមានឈ្មោះថា It's Glow Time បើតាមការបញ្ជាក់អំពីសំណាក់លោក Markerman បានដឹងថាក្រុមហ៊ុន Apple បានចាប់ផ្ដើមផ្ញើលិខិតអញ្ជើញទៅកាន់ស្ថាប័នផ្សព្វផ្សាយដើម្បីចូលរួមនៅក្នុងព្រឹត្តិការណ៍នេះនៅក្នុងព្រឹត្តិការណ៍នោះផងដែរគឺត្រូវបានគេរំពឹងថា Appleមិនត្រឹមតែបង្ហាញ iPhone 16ប៉ុណ្ណោះទេគឺនៅមាន Apple Watch ចំនួនថ្មីដែលត្រូវបានគេសង្ស័យថាគឺជា Apple Watch X និង AirPods ចំនួនថ្មីផងដែរសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update នេះ